នេះជាសកម្មភាពដែលចោលសមុទ្របានខ្លែងខ្លួនជាអ្នកលក់បន្លែហើយបោកបញ្ឆោតដើម្បីឲ្យនាវិកឲ្យខ្លួនបានឡើងទៅលើកប៉ាល់ឬក៏នាវាដឹកទំនិញហ្នឹងដើម្បីធ្វើការប្លន់យករបស់ដែលមានតម្លៃតែម្ដងនេះគឺជាសកម្មភាពដែលគេកំពុងតែការពារចោលសមុទ្រផងដែរសម្រាប់កប៉ាល់ដឹកទំនិញឬក៏នាវាដឹកទំនិញមួយចំនួនទាំងអស់គ្នាបែរឆ្ងល់ហេតុអីបានជាអត់បំពាក់ជាមួយនឹងកាភ្លើងប្រកបណាកប៉ាល់ដឹកទំនិញឬក៏នាវាទាំងអស់នេះគឺគេអាចបំពាក់ជាមួយនឹងកាភ្លើងបានទេបើមិននេះពួកគេបំពាក់កាភ្លើងដើម្បីការពារខ្លួនប្រកបណាពួកគេគឺអត់ឲ្យចូលចតតាមកំពង់ផែជួយពិភពលោកតែម្ដងហើយអីដែរពិសេសហ្នឹងគឺវាបានធ្វើឲ្យប៉ះពាល់ដល់វិស័យយោធាវាអាចគំរាមកំហែងដល់វិស័យយោធាអញ្ចឹងណាអញ្ចឹងគេអត់ឲ្យបំពាក់ជាមួយនឹងកាភ្លើងដើម្បីការពារខ្លួនទេអញ្ចឹងវិធីនៅក្នុងការការពារខ្លួនរបស់ពួកគេគឺគេមានជាមួយនឹងរបងសណាញ់លួសអីចឹងទៅហើយអីដែលជាអាវុធដែលល្អបំផុតសម្រាប់ពួកគេហ្នឹងគឺទយោបាញ់ទឹកដែលគេអាចយកទយោនេះគឺបាញ់ប៉លិចទូកចោលសមុទ្រយកតែម្ដងហើយសម្រាប់វិធីនៅក្នុងការចូលមកលួចរបស់ដែលមានតម្លៃប្លន់របស់ដែលមានតម្លៃរបស់ចោលសមុទ្រក្រៅតែពីខ្លែងបន្លំខ្លួនជាអ្នកលក់របស់លក់បន្លែលក់អីចឹងហើយពេលខ្លះពួកគេក៏ចូលមកទាំងដុលតែម្ដងគឺចូលសម្រុកចូលប្លន់តែម្ដងអត់មានខ្លែងបន្លំទេនេះគឺជាវីដេអូដែលចែកចម្លែកដោយនាវិកដែលនៅលើកប៉ាល់នឹងតែម្ដងទោះបីជាមានវិធីនៅក្នុងការពារបែបហ្នឹងក៏ដោយក៏វាមិនងាយស្រួលក្នុងការកម្ចាត់ជាមួយនឹងចោលសមុទ្រទាំងអស់ហ្នឹងដែរពេលខ្លះពួកហ្នឹងអាចនឹងមានអាវុធផងដែរសម្រាប់មកប្លន់ហើយតែវាបានឡើងលើកប៉ាល់ឬក៏នាវាហ្នឹងហើយគឺបបាក់នៅក្នុងការនិយាយតថ្លៃជាមួយពួកវាដែរគឺវាយកទាំងអស់តែម្ដងពេលខ្លះមនុស្សក៏វាយកដែរចឹងមិនថាកុំថាឡើយនៅលើគោកសម្បីតែនៅលើទឹកក៏នៅតែមានចោលដែរបងប្អូននេះគឺជាសាប៊ូកក់ព្យាបាលសក់ CC Premium សាប៊ូកក់ព្យាបាលសក់ CC Premium នេះគឺជាប្រភេទសាប៊ូធម្មជាតិរបស់ខ្មែរយើងវាផ្ដោតសំខាន់ទៅលើឯកទេសសក់តែម្ដងមិនថាបងប្អូនមានបញ្ហាសក់អង្គែកមរបស់សក់ឆេះសក់បែកចុងឬជាពិសេសគឺបញ្ហាសក់ជ្រុះបងប្អូនប្រើត្រឹមតែរយៈពេល3ថ្ងៃគឺឃើញលទ្ធផលតែម្ដងអញ្ចឹងបើសិនបងប្អូនចង់សាកជាមួយសាប៊ូកក់ព្យាបាលសក់របស់ខ្មែរយើងបងប្អូនអាចឆាតទៅកាន់ Page CC Premium បាន